តំណាងស្ត្រីថៃសុកលោកស្រីព្រមចន្ទថាសោកសរេងផ្ទួនផ្ទួនការដែលតុលាការមិនដោះលែងកូនប្រុសឲ្យទាន់ដង្ហើមយាយចំនួនទឹកភ្លៀងនៅតាមខេត្តចាប់ដើមស្រកនៅសល់តែខេត្តបន្ទាយមានជ័យមួយគត់ដែលប្រឈមការជន់លិចលង់យូរជាងគេពីទីវិទ្យាអ្នកស្ដាប់អាស៊ីសេរីនារីត្រីនេះនឹងជជែកអំពីថាកម្ពុជាជាប់ចំណាត់ថ្នាក់ជាប្រទេសគ្មានការគោរពច្បាប់ជាងគេនៅលើពិភពលោករួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជុនច័ន្ទបុត្រស៊ូមជូនព័ត៌មានទាំងនេះពិស្ដាបាទលោកនាងកញ្ញាជាទីមេត្រីអ្នកជំងឺ COVID-19 ចំនួន11អ្នកទៀតបានស្លាប់ក្នុងនោះមាន3អ្នកជាអ្នកបានចាក់វ៉ាក់សាំងរួចហើយនិង8អ្នកទៀតមិនដែលបានចាក់វ៉ាក់សាំងទេចំពោះករណីឆ្លងថ្មីមានជិត200អ្នកក្នុងនោះមាន34អ្នកជាករណីនាំចូលពីក្រៅប្រទេសគិតត្រឹមថ្ងៃទី19ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 117,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 អ្នកចំណែកករណីស្លាប់វិញក្រសួងអះអាងថាបានកើនឡើងដល់ជាង 2,670 អ្នកហើយក្រសួងសុខាភិបាលបញ្ជាក់ថាគិតត្រឹមថ្ងៃទី18ខែតុលារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនពលរដ្ឋដែលមានអាយុចាប់ពី6ឆ្នាំឡើងទៅបានជាង 96% ក្នុងចំណោមប្រជាពលរដ្ឋដែលត្រូវចាក់វ៉ាក់សាំងជិត14លានអ្នកក្រសួងសុខាភិបាលបានអំពាវនាវដល់ប្រជាពលរដ្ឋជាពិសេសមនុស្សចាស់ស្ត្រីមានផ្ទៃពោះនឹងស្ត្រីបំបើកូនដែលមិនទាន់បានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ឲ្យប្រញាប់ប្រញាល់ទៅចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នាដើម្បីបង្កើនភាពស្មក្នុងខ្លួននិងនៅក្នុងសហគមន៍ក្រសួងបញ្ជាក់ថាជំងឺ COVID-19 បំលែងថ្មីប្រភេទ Delta កំពុងតែរីត្បាតនៅកម្ពុជានៅឡើយនៅថ្ងៃដដែលនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសក្នុងបណ្ដាញសង្គម Facebook របស់លោកដោយបញ្ជាឲ្យក្រសួងសុខាភិបាលត្រៀមចាក់វ៉ាក់សាំងដូសទី3ដែលជាដូសជំរុញជូនដល់ពលរដ្ឋទូទៅនៅប្រទេសបន្តទៀតលោកហ៊ុនសែនបន្តថានឹងបើកប្រទេសឡើងវិញក្នុងពេលឆាប់ៗនេះដើម្បីស្ដារសេដ្ឋកិច្ចឡើងវិញបាទលោកនាងកញ្ញាជាទីមេត្រីតំណាងស្ត្រីថ្ងៃសុខលោកស្រីព្រំចន្ទថាទទួលរងគ្រោះនឹងសោកសង្រេងផ្ទួនផ្ទួនគ្នានៅពេលដែលតុលាការមិនដោះលែងកូនប្រុសរបស់អ្នកស្រីឲ្យមកទាន់ដង្ហើមជីដូនជាលើកចុងក្រោយដែលបានស្លាប់នៅថ្ងៃអង្គារនេះខណៈកូនប្រុសជាអនិតិជនដែលមានជំងឺអូទីសឹមពីកំណើតកំពុងជាប់ពន្ធនាគារមន្ត្រីសង្គមស៊ីវិលយល់ថាអាជ្ញាធរពន្ធនាគារគួរយោគយល់និងជួយសម្រួលឲ្យអ្នកជាប់ឃុំបានជួបមុខសាច់ញាតិរបស់ខ្លួនដើម្បីបង្ហាញពីទឹកចិត្តកតញ្ញូចំពោះអ្នកមានគុណ។បាទពីរដ្ឋធានី Washington អ្នកស្រីខែសំណងមានសេចក្តីរាយការណ៍អំពីរឿងនេះ។គ្រួសារសកម្មជនគណៈបកប្រឆាំងមួយទៀតហើយកំពុងសោកសង្រេងជាខ្លាំងក្រោយម្ដាយអាយុ84ឆ្នាំបានស្លាប់ដោយមិនបានជួបមុខកូនប្រុសនិងចៅជាលើកចុងក្រោយខណៈពួកគេកំពុងជាប់ពន្ធនាគារ។តំណាងស្ត្រីថ្ងៃសុខដែលតែងតែចេញមុខតវ៉ាទាមទារដោះលែងសកម្មជនគណៈបកសង្គ្រោះជាតិកំពុងជាប់ឃុំគឺលោកស្រីព្រំចន្ទាថ្លែងប្រាប់វិទ្យុអាស៊ីសេរីថាម្ដាយលោកស្រីដែលត្រូវជាយាយបង្កើតក្មេងប្រុសកាក់សវណ្ណឆៃបានស្លាប់នៅថ្ងៃទី19ខែតុលានៅខេត្តតាកែវលោកស្រីបន្តថាមូលហេតុដែលម្ដាយលោកស្រីធ្លាក់ខ្លួនឈឺធ្ងន់រហូតដល់ស្លាប់បែបនេះគឺដោយសារតែគាត់នឹករលឹកតក់ស្លុតហើយបារម្ភខ្លាចអាជ្ញាធរធ្វើបាបចៅប្រុសលោកស្រីថាអ្វីដែលលោកស្រីខ្លោចផ្សាបំផុតនោះគឺម្ដាយរបស់គាត់បានដង្ហើយហៅឈ្មោះកាក់សវណ្ណឆៃមុនពេលស្លាប់លោកស្រីសោកស្ដាយនិងខកចិត្តជាខ្លាំងចំពោះតុលាការក្រុងភ្នំពេញដែលបានលើកពេលប្រកាសសាលក្រមដោយមិនបានដោះលែងកូនប្រុសឲ្យមកទាន់ដង្ហើមយាយលោកស្រីព្រមចន្ទាចាត់ទុកចំណាត់ការរបស់តុលាការដែលបណ្ដាលឲ្យគ្រួសារលោកស្រីបែកបាក់គ្នានៅពេលនេះថាជារឿងអយុត្តិធម៌និងធ្វើឲ្យមានការឈឺចាប់បំផុតដោយសារតែគ្រួសាររបស់លោកស្រីជាសកម្មជនគណបកប្រឆាំងទើបអាជ្ញាធរតាមធ្វើទុកបុកម្នេញឥតស្រាក់ស្រានស្ត្រីរូបនេះឯងទៀតថាគាត់បានរងគ្រោះផ្ទួនផ្ទួនដោយសារប្តីនិងកូនជាប់ពន្ធនាគាររីឯម្ដាយក៏ស្លាប់ហើយលោកស្រីត្រូវរស់នៅតែម្នាក់ឯងនៅរាជធានីភ្នំពេញលោកស្រីបដញ្ញាចាត់ថានឹងបន្តសកម្មភាពទាមទារយុត្តិធម៌សង្គមដដែលបើទោះបីជាគាត់ទទួលរងនឹងការធ្វើទុកបុកម្នេញបំផិតបំភ័យយ៉ាងណាក្តីថារឿងការងារដែលខ្ញុំត្រូវតវ៉ានឹងគឺខ្ញុំអត់ឈប់ទេគឺខ្ញុំត្រូវតែតវ៉ារហូតដល់មានដំណោះស្រាយជូនប្រជាពលរដ្ឋទាំងមូលនិងជូនក្រុមគ្រួសារខ្ញុំទាំងអស់គ្នានឹងជួយដោះថយខ្ញុំមិនចោះចាញ់ខ្ញុំមិនចោះញោមទេនេះអត់កំដៅកាន់តែខ្លាំង
ខ្ញុំឈឺចាប់ណាស់ខ្ញុំឈឺចាប់ហើយព្រៀបស្មៅបានជីវិតម្ដាយខ្ញុំមកតក់ស្ដាប់ដោយសារចាប់ចៅគាត់ទៅក៏មិនចឹងម្ដាយខ្ញុំមិនស្ដាប់ដែរនេះជាតក់ស្ដាប់បំផុតម្ដាយខ្ញុំមានអីម្ដាយខ្ញុំនៅហូបបាយបានទៅសម្រានបានចាប់ចៅចាប់ចៅទៅតក់ស្ដាប់ខ្លាំងមែនទែនហ្មងលោកស្រីព្រមចន្ទថាដឹងទៀតថារហូតមកដល់ពេលនេះកូនប្រុសនិងប្ដីដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសនៅមិនទាន់ទទួលដំណឹងដល់ក្រមក្រមនេះនៅឡើយទេវត្តជាអសីសរីមិនអាចតាក់ទងអ្នកនាំពាក្យតុលាការក្រុងភ្នំពេញលោកអ៊ីរ៉ង់និងអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសវណ្ណាដើម្បីសុំការបញ្ជាក់រឿងនេះបានទេនៅថ្ងៃទី19ខែតុលាទោះជាយ៉ាងណាមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកច្បាប់រិះគន់អាជ្ញាធរថាមិនគួរដកហូតសិទ្ធិអ្នកជាប់ឃុំមិនឲ្យជួបជុំក្រុមគ្រួសារជាលើកចុងក្រោយនោះទេពួកគេជំរុញឲ្យសមត្ថកិច្ចកែប្រែចំណុចនេះហើយត្រូវផ្ដល់សិទ្ធិដល់អ្នកជាប់ឃុំប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាថ្លែងថាស្ថានភាពបែបនេះគឺជារឿងឈឺចាប់និងសោកសង្រេងបំផុតចំពោះសកម្មជននយោបាយនិងសកម្មជនសិទ្ធិមនុស្សខណៈពួកគេកំពុងជាប់ពន្ធនាគារទាំងអយុត្តិធម៌ដែលធ្វើឲ្យសកម្មជនទាំងនោះព្រាត់ប្រាសក្រុមគ្រួសារដោយមិនបានជួបមុខសាច់ញាតិជាលើកចុងក្រោយលោកយល់ថាទោះបីជាអាជ្ញាធរមានសមត្ថកិច្ចមិនអនុញ្ញាតឲ្យអ្នកជាប់ឃុំមកទាន់នឹងហើមក៏ដោយក៏អាជ្ញាធរពន្ធនាគារគួរយោគយល់នឹងជួយសម្រួលឲ្យអ្នកជាប់ឃុំបានជួបមុខសាច់ញាតិរបស់ខ្លួនតឡការក៏ដូចជាអាជ្ញាធរយើងចាប់ដាក់ពន្ធនាគារឲ្យធ្វើឲ្យមានការព្រាត់ប្រាសបែកបាក់គ្រួសារអានេះវាជារឿងមួយដែលសោកសៅបំផុតការព្រាត់ប្រាសនៅក្នុងស្ថានភាពបែបនេះអាចនឹងធ្វើឲ្យក្រុមគ្រួសារគាត់ពិបាកនៅក្នុងការទទួលយកឪពុកនិងកូនជាប់ពន្ធនាគារហើយឥឡូវបែរជាមកជាដូនបានស្លាប់បាត់បង់ជីវិតទៅទៀតហើយមិនបានជួបមុខគ្នាចុងក្រោយទៅទៀតអានេះវាជារឿងមួយដែលសោកសៅបំផុតនៅក្នុងក្រុមគ្រួសាររបស់គាត់ក៏ដូចជាក្រុមគ្រួសារផ្សេងផ្សេងទៀតដែរមន្ត្រីសង្គមស៊ីវិលរូបនេះបញ្ជាក់ថាការដែលតុលាការអូសបន្លាយប្រកាសសាលក្រមលើសំណុំរឿងក្មេងប្រុសកសវណ្ណឆៃបានធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់អនិច្ចជនរូបនេះដូច្នេះលោកទទូចដល់តុលាការកំណត់ពេលប្រកាសសាលក្រមឲ្យបានឆាប់ដោយទម្លាក់ចោលនូវបទចោទប្រកាន់ដោះលែងក្មេងប្រុសរូបនេះឲ្យមានសេរីភាពដើម្បីជួបមុខម្ដាយរបស់គេឡើងវិញក្មេងប្រុសកសវណ្ណឆៃត្រូវបានអាជ្ញាធររបបលោកហ៊ុនសែនចាប់ខ្លួនកាលពីថ្ងៃទី24ខែមិថុនាក្រុមបទញុះញង់និងប្រមាថមន្ត្រីសាធារណៈពាក់ព័ន្ធនឹងការបញ្ចេញមតិតាមអនឡាញនៅមុនពេលចាប់ខ្លួនក្មេងប្រុសរូបនេះក៏ធ្លាប់បានទទួលរងនឹងការវាយដំពីសំណាក់ជនមិនស្គាល់មុខពីរនាក់បណ្ដាលឲ្យស្រាំឆ្អឹងលលាក្បាលឪពុករបស់កុមាររូបនេះគឺលោកកកុមភាជាសមាជិកគណៈបកសង្គ្រោះជាតិបច្ចុប្បន្នក៏កំពុងជាប់ពន្ធនាគារតាំងពីខែមិថុនាឆ្នាំ2020មកដោយរងការចោទប្រកាន់ពីបទផ្ដើមគំនិតក្នុងអំពើប្រមាថនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតរីឯម្ដាយរបស់កុមាររូបនេះជាសកម្មជនក្រុមស្ត្រីថ្ងៃសុខគឺលោកស្រីព្រំចន្ទាដែលតែងតែទទួលរងនឹងការវាយដំនិងការប្រមាថពីសំណាក់កងសន្តិសុខក្នុងអំឡុងពេលដែលពួកគាត់ចេញតវ៉ាដោយសន្តិវិធីទាមទារដោះលែងប្តីនិងកូនរួមទាំងសកម្មជនកំពុងជាប់ឃុំដទៃទៀតកុមារកសវណ្ណឆៃមានជំងឺខ្សោយបញ្ញាស្មារតីឬអូទីសឹមពីកំណើតចាប់តាំងពីរបបក្រុងភ្នំពេញបង្កើនការចាប់ខ្លួនសកម្មជននយោបាយសកម្មជនសង្គមសកម្មជនបរិស្ថានដាក់ពន្ធនាគារមានអ្នកនយោបាយច្រើនអ្នកហើយដែលម្ដាយឪពុកឬសមាជិកគ្រួសារស្លាប់ដោយពួកគេមិនត្រូវបានអនុញ្ញាតឲ្យបានជួបទាន់ដង្ហើមជាលើកចុងក្រោយមានដូចជាករណីលោកស៊ុនធុនលោកគៀវិសាលលោកកុងម៉ាស់លោកជុំពុទ្ធីនិងលោកសួងសុផាន់ជាដើមមន្ត្រីសង្គមស៊ីវិលជាតិនិងអន្តរជាតិនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានស្នើយ៉ាងទទូចឲ្យរដ្ឋាភិបាលដោះលែងអ្នកជាប់ឃុំដោយសារបញ្ហានយោបាយនិងសិទ្ធិមនុស្សទាំងនេះវិញនិងត្រូវបញ្ឈប់ការធ្វើទុកបុកម្នេញលើពួកគេតទៅទៀតចាននាងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីប៉ុន្មានឆ្នាំចុងក្រោយនេះកម្ពុជាទទួលចំណាត់ថ្នាក់ជាប្រទេសដែលសឹងតែគ្មានការគោរពច្បាប់បន្តិចណាសោះនៅលើពិភពលោកជាងនេះនៅឆ្នាំ2021នេះក្នុងចំណោមប្រទេស139ដែលគេបានសិក្សាស្រាវជ្រាវកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ138រដ្ឋាភិបាលកម្ពុជាមិនទទួលយកការចាត់ថ្នាក់នេះទេដោយសំអាងថាការគោរពច្បាប់នៅកម្ពុជាមិនអាក្រក់ជាងប្រទេសកុម្មុយនីសឬប្រទេសកាន់អំណាចផ្ដាច់ការនានានៅលើពិភពលោកនោះឡើយនិងថាមិនឲ្យតម្លៃដល់របាយការណ៍ដែលរដ្ឋាភិបាលចាត់ទុកថាមាននិន្នាការនយោបាយមិនឈរលើវិជ្ជាជីវៈនិងក្រមសីលធម៌បែបនេះឡើយទោះជាយ៉ាងណាក៏ដោយចាប់តាំងពីឆ្នាំ2016មកគឺ5ឆ្នាំជាប់ៗគ្នាហើយដែលស្ថាប័នអន្តរជាតិស្រាវជ្រាវអំពីការអនុវត្តច្បាប់នៅប្រទេសនានាលើពិភពលោកមានឈ្មោះថាគម្រោងយុត្តិធម៌ពិភពលោក World Justice Project បានផ្ដល់ពិន្ទុឲ្យកម្ពុជា
សឹងតែទៀបជាងគេបង្អស់គឺចំណាត់ថ្នាក់លេខ2រាប់ពីក្រោមក្នុងចំណោមប្រទេសជាង100ក្នុងពិភពលោកទាំងមូលតើការដែលកម្ពុជាបានក្លាយជាប្រទេសមួយក្នុងពិភពលោកដែលសឹងតែមានការគោរពច្បាប់សោះបែបនេះអាចប៉ះពាល់ទៅដល់ការរីកចម្រើនសេដ្ឋកិច្ចឬប៉ះពាល់ដល់ការរស់នៅរបស់ពលរដ្ឋយ៉ាងណាចុះតើអ្នកខ្លាំមើលស្ថានភាពនយោបាយនិងសង្គមវិញយល់បែបណាដែរបាទសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់និងចូលរួមក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសេរីដែលនឹងពិភាក្សាអំពីរឿងនេះនាពេលបន្តិចទៀតនេះសូមអរគុណបាទលោកនេនជីទីមេត្រីងាកទៅបញ្ហាគ្រោះធម្មជាតិឯណោះវិញទឹកជំនន់ភ្លៀងនៅតាមបណ្ដាខេត្តចាប់ផ្ដើមស្រកចុះបណ្ដាហើយនៅសល់តែខេត្តបន្ទាយមានជ័យដែលប្រឈមការជន់លិចលង់យូរជាងគេអញ្ញាធិបតីទឹកជំនន់ឆ្នាំនេះតូចជាងឆ្នាំមុននឹងមិនសូវប៉ះពាល់ធ្ងន់ធ្ងរដល់ដំណាំកសិកម្មនោះទេទន្ទឹមគ្នានេះសង្គមស៊ីវិលជំរុញរដ្ឋាភិបាលបញ្ឈប់ការលុបបឹងនឹងត្រៀមស្ដារប្រព័ន្ធធារាសាស្ត្រដើម្បីរក្សាទឹកទុកឲ្យពលរដ្ឋធ្វើស្រែប្រាំងបន្តទៅទៀតបាទពីរដ្ឋធានី Washington លោកមានរិទ្ធមានសេចក្តីរាយការណ៍អំពីរឿងនេះការថមថយធ្លាក់ភ្លៀងនៅរយៈពេលប្រមាណថ្ងៃចុងក្រោយនេះធ្វើឲ្យទឹកស្រកចុះច្រើនជាពិសេសនៅតាមបណ្ដាខេត្តចំនួន4ដែលធ្លាប់ប្រកាសអាសន្នកាលពីពេលថ្មីៗនេះគឺខេត្តរតនគិរីពោធិ៍សាត់រតនគិរីនិងខេត្តមណ្ឌលគិរីទឹកបានស្រកចុះវិញហើយអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាប្រាប់វិទ្យុអេស៊ីស្រីថាកាលត្រឹមថ្ងៃទី19ខែតុលានៅសល់តែខេត្តបន្ទាយមានជ័យតែមួយគត់ដែលទឹកមិនទាន់ស្រកចុះខ្លាំងដូចខេត្តផ្សេងៗក៏ប៉ុន្តែប៉ះសិនបើគ្មានភ្លៀងធ្លាក់បន្ថែមលោកយល់ថានៅរយៈពេលប្រមាណថ្ងៃខាងមុខទៀតនេះទឹកជន់នៅខេត្តបន្ទាយមានជ័យនឹងស្រកវិញហើយលោកខុនសុខាឲ្យដឹងថាស្ថានភាពទឹកជន់នៅឆ្នាំនេះតូចជាងឆ្នាំមុនៗហើយផលដំណាំដែលខូចខាតចំនួនអ្នកស្លាប់អ្នករបួសនិងអ្នកត្រូវជំនះរោគទីទួលសុខភាពក៏តែជាងឆ្នាំមុននោះដែរទឹកជំនន់គឺបើធៀបនឹងឆ្នាំ2020មានសភាពធូរស្រាលជាងឆ្នាំ2020ណាសម្រាប់មេឃដោយសារតែឆ្នាំ2020គឺកម្រិតទឹកភ្លៀងច្រើនហើយបន្តផ្ទាប់គ្នារហូតដល់ហើយបានបង្កឲ្យមានផលប៉ះពាល់ច្រើនខែបាទរហូតដល់ទៅប្រមាណជា11ខែបាទប៉ុន្តែឆ្នាំនេះគឺរងផលប៉ះពាល់ចំនួនខែតិចទេហើយខែនោះក៏រងផលប៉ះពាល់មិនទាន់ធ្ងន់ដូចឆ្នាំមុនដែរគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយមិនទាន់ចេញផ្សាយរបាយការណ៍ទឹកជំនន់នៅឆ្នាំនេះទេក៏ប៉ុន្តែតាមបណ្ដាខេត្តមួយចំនួនដែលរងការជន់លិចខ្លាំងបង្ហាញថាធ្វើត្បិតតែឆ្នាំនេះទឹកតូចជាងឆ្នាំមុននិងឆាប់ស្រកជាងឆ្នាំមុនក៏ដោយក៏ប៉ុន្តែផលប៉ះពាល់លើផ្ទះសម្បែងនិងការខូចខាតស្រូវស្រែផលដំណាំក៏មានទំហំធំក្រាន់បើដែរជាក់ស្ដែងនៅខេត្តបាត់ដំបងគ្រាន់តែចំនួនទឹកភ្លៀងហក់ឡើងរយៈពេល3ថ្ងៃជាប់គ្នាគឺចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែតុលាហេតុការណ៍នេះបានបណ្ដាលឲ្យជន់លិចស្រុកក្នុងក្រុងចំនួន14បណ្ដាលឲ្យប៉ះពាល់ដល់ផ្ទះប្រជាពលរដ្ឋជាង 2,000 ខ្នងដំណាំស្រូវនិងដំណាំផ្សេងទៀតជាង 1,000 ហិកតានិងបណ្ដាលឲ្យហេដ្ឋារចនាសម្ព័ន្ធមួយចំនួនទៀតដូចជាផ្លូវលំផ្លូវកស៊ូត្រូវជន់លិចខូចទោះជាយ៉ាងនេះក្តីសារព័ត៌មានក្នុងស្រុកចុះផ្សាយនៅថ្ងៃទី19ខែតុលាថាទឹកនៅតែបន្តហក់ឡើងខ្ពស់នៅខេត្តស្ទឹងត្រែងដោយសារតែការធ្លាក់ភ្លៀងក្នុងនោះទឹកនៅទន្លេមេគង្គទន្លេសេសានទន្លេសេកុងនិងទន្លេស្រែពកក៏ហក់ឡើងដែរចំណែកឯស្ថានភាពទឹកនៅខេត្តបន្ទាយមានជ័យនៅវិញក៏នៅត្រឹងមិនស្រកដែរកសិករម្នាក់នៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យលោកវ៉ាន់សុយអ៊ីវឲ្យដឹងថាស្ថានភាពទឹកឡើងជាងមួយខែមកហើយបណ្ដាលឲ្យស្រូវរបស់លោកប្រមាណ10ហិកតារលួយខូចអស់បច្ចុប្បន្នលោកបានដាក់ប្លង់ផ្ទះទៅតម្កល់នៅធនាគារដើម្បីស្នើសុំខ្ចីលុយបន្ថែមទៀតយកមកធ្វើទុនសម្រាប់ធ្វើស្រែប្រាំងលោកវ៉ាន់សុយអ៊ីវឲ្យដឹងថាលោកគ្មានជម្រើសអ្វីក្រៅពីធ្វើស្រែនោះទេដូច្នេះលោកនឹងប្រថុយប្រថានធ្វើស្រែប្រាំងមួយសារនេះទៀតក្រែងបានលុយយកមកដោះបំណុលធនាគារឡើងវិញទាំងមុននិងក្រោយអូយាយពីដកកយាយពីចង់ទៅធនាគារអស់គ្មានជម្រើសអីទេបើយើងអត់ធ្វើក៏វាមានអីសងគេបើយើងធ្វើទៅបើថាពិសេសលៀបបានសងគេដល់ឆ្នាំនេះអត់ឃើញសិនមានថាឮថាជួយអីជួយអីអត់មានឆ្នាំមុនគេឲ្យពូជម្នាក់មួយក្រុងពូជយើង30បាវសំគ្រប់ឲ្យមួយក្រុង50គីឡូតែនេះអត់ឃើញមានអីផងមន្ត្រីសង្គមស៊ីវិលថាការជន់លិចខ្ទង់មួយខែមកនេះបណ្ដាលឲ្យប្រជាពលរដ្ឋធ្លាក់ចុះជីវភាពលំបាកទ្វេដងខណៈពលរដ្ឋកំពុងរងគ្រោះនៅវិបត្តិជំងឺ COVID-19 ស្រាប់ប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុធីឲ្យដឹងថាតំបន់មួយចំនួននៅក្នុងខេត្តបន្ទាយមានជ័យទឹកបានស្រកអស់ហើយដូចជានៅក្រុងប៉ោយប៉ែតជាដើមក៏ប៉ុន្តែលោកថានៅតាមបណ្ដាស្រុកជាច្រើនទៀតទឹកនៅមិនទាន់ស្រកនោះទេ
លោកដិនប្រធីប្រួយបារម្ភថាប្រសិនបើស្ថានភាពទឹកនៅតែជន់លិចទៀតនោះហេតុការណ៍នេះនឹងបណ្ដាលឲ្យប៉ះពាល់ដល់ជីវភាពពលរដ្ឋធ្ងន់ធ្ងរលោកលើកទឹកចិត្តឲ្យអាជ្ញាធរគ្រប់ជាន់ថ្នាក់បន្តផ្ដល់ស្បៀងអាហារនិងទំនុកបម្រុងដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់បន្ថែមទៀតព្រោះពេលនេះពលរដ្ឋនៅមិនទាន់អាចចេញទៅប្រកបរបរបាននៅឡើយទេមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះសង្កេតឃើញថាមានមូលហេតុចំនួន2ដែលបណ្ដាលឲ្យទឹកជន់លិចរាល់ឆ្នាំគឺទឹកភ្លៀងនិងទឹកហូរធ្លាក់ពីប្រទេសថៃមកកម្ពុជាក្រៅពីវិធានការជួយសង្គ្រោះហើយនោះលោកជំរុញឲ្យរដ្ឋាភិបាលបញ្ឈប់ការលុបបឹងធម្មជាតិនិងត្រូវស្ដារប្រព័ន្ធធារាសាស្ត្រប្រឡាយបឹងបួរទាំងឡាយឡើងវិញដើម្បីបញ្ជៀសការលិចលង់និងអាចស្តុកទឹកនៅរដូវវស្សាទុកឲ្យពលរដ្ឋស្រោចស្រពផលដំណាំនៅរដូវប្រាំងតែនៅអត់បានស្ដារម្លាយឬក៏កន្លែងទឹកនៅអត់បានជ្រៅទេភ្លៀងមកលិចភ្លៀងមកលិចហ្នឹងនៅដល់ពេលហើយអានេះគឺកត្តារបស់រដ្ឋក៏ដូចជាអាជ្ញាធរដែរតែគាត់ក៏លិចក៏ត្រូវតែជួយបន្តទី1គឺទីកណ្ដាលបំលាស់នេះគឺត្រូវតែមានជំនួយសង្គ្រោះបន្ទាន់ជារៀងរាល់ឆ្នាំតែម្ដងអានេះគឺជាបន្ទុករបស់សង្ឃាបាទមន្ត្រីសង្គមស៊ីវិលក៏ចង់ឃើញរដ្ឋាភិបាលដោះស្រាយបញ្ហាប្រឈមនានារបស់កសិករនិងពលរដ្ឋផងដែរដែលមានដូចជាការផ្ដល់ពូជស្រូវការផ្ដល់ប្រាក់កម្ចីនៅក្នុងអត្រាការប្រាក់ទាបដើម្បីឲ្យពួកគាត់ធ្វើដើមទុនដាំដុះនៅពេលទឹកស្រកការបង្កើតការងារនៅក្នុងស្រុកឲ្យកម្មករធ្វើនិងការរកទីផ្សារលក់កសិផលឲ្យបានតម្លៃសមរម្យជូនដល់កសិករមន្ត្រីអង្គការសង្គមស៊ីវិលនិងកសិករបារម្ភថាប្រសិនបើអាជ្ញាធរពាក់ព័ន្ធមិនដោះស្រាយវិបត្តិចំដាល់នេះទេនោះពលរដ្ឋនឹងមានជីវភាពកាន់តែដុនដាបជាពិសេសគឺបំណុលវាន់កហើយពួកគេត្រូវប្រឈមនឹងការរឹបអូសផ្ទះសម្បែងនិងការបោះបង់មុខរបរក្នុងស្រុកហើយចំណាកស្រុកទាំងប្រថុយប្រឋានទៅរកការងារធ្វើនៅក្រៅប្រទេសខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីនេះពេលបន្តិចទៀតនេះខ្ញុំបាទនឹងមានសម្របសម្រួលនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីហើយយើងនឹងវិភាគសាគ្នាថាតើការដែលកម្ពុជាបានក្លាយជាប្រទេសមួយនៅក្នុងពិភពលោកដែលសឹងតែមានការគោរពសិទ្ធិមនុស្សឬមួយក៏គោរពច្បាប់សោះបែបនេះអាចប៉ះពាល់ទៅដល់ការរីកចម្រើនផ្នែកសេដ្ឋកិច្ចឬប៉ះពាល់ដល់ការរស់នៅរបស់ពលរដ្ឋយ៉ាងណាបាទនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាជាទីមេត្រីមហាជនមានមតិខុសគ្នាចំពោះការដែលលោកហ៊ុនសែនបោះពុំក្រដាសប្រាក់ថ្មីដោយមានដាក់រូបខ្លួនឯងទន្ទឹមគ្នានឹងព្រះឆាយាល័ក្ខរបស់សម្ដេចព្រះនរោត្តមសីហនុដើម្បីចូលរួមក្នុងខួបទី30នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអ្នកខ្លះថាលោកហ៊ុនសែនតែងបដិសេធថាកិច្ចព្រមព្រៀងនេះលែងមានសុពលភាពនិងមិនអនុញ្ញាតឲ្យពលរដ្ឋឈប់សម្រាកក្នុងថ្ងៃនេះផងហេតុអ្វីបានជាពេលនេះលោកយករូបខ្លួនឯងទៅដាក់ក្នុងក្រដាសប្រាក់ថ្មីទន្ទឹមគ្នានឹងព្រះមហាក្សត្របាទខ្ញុំបាទក៏នឹងមានកិច្ចពិភាក្សាអំពីរឿងនេះនៅក្នុងការផ្សាយនារីត្រីនេះដែរគឺក្រោយពីនីតិវេទិកាអ្នកស្ដាប់ VTV Azisari បាទលោកនាងកញ្ញាជាទីមេត្រីតុលាការខេត្តស្វាយរៀងឃុំខ្លួនជនសង្ស័យ2នាក់ពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀនជិត200គីឡូក្រាមសំទុះជិត20គីឡូក្រាមឆ្លងដែនទៅប្រទេសវៀតណាមអ្នកឃ្លាំមើលបញ្ហាសង្គមស្នើអាជ្ញាធរជំនាញបន្តស្វែងរកចាប់ខ្លួនមេឈ្មួញជួញដូរគ្រឿងញៀនធំដែលសម្ងំលាក់ខ្លួនក្នុងប្រទេសយកទៅដាស់ទោសតាមច្បាប់ដើម្បីបញ្ឈប់ការចែកចាយគ្រឿងញៀននៅទូទាំងប្រទេសបាទលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដារអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលព្រឹកនេះចាប់ផ្ដើមពីម៉ោង 5:30 នាទីរហូតដល់ម៉ោង 6:30 នាទីបាទលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនលោកខ្ញុំបាទជុនច័ន្ទបុត្រពីរដ្ឋធានី Washington សូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់នីតិវិទ្យាអ្នកស្ដាប់ VTV Asia Serai បាទជាបន្តទៅទៀតនេះគឺជានីតិវិទ្យាអ្នកស្ដាប់ VTV Asia Serai វេទិកាអ្នកស្ដាប់ With you Azizi Serai បាទលោកនាងកញ្ញាជាទីមេត្រីប៉ុន្មានឆ្នាំចុងក្រោយនេះកម្ពុជាទទួលចំណាត់ថ្នាក់ថាជាប្រទេសដែលសឹងតែគ្មានការគោរពច្បាប់បន្តិចណាសោះនៅលើពិភពលោកយើងនេះនៅឆ្នាំ2021នេះក្នុងចំណោមប្រទេស139ដែលគេបានសិក្សាស្រាវជ្រាវកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ138រដ្ឋាភិបាលកម្ពុជាមិនទទួលយកការចាត់ថ្នាក់បែបនេះទេដោយសំអាងថាការគោរពច្បាប់នៅកម្ពុជាមិនអាក្រក់ជាងប្រទេសកុម្មុយនីសឬប្រទេសកាន់អំណាចផ្ដាច់ការនានានៅលើពិភពលោកនោះឡើយហើយថាមិនអោយតម្លៃរបាយការណ៍ដែលរដ្ឋាភិបាលកម្ពុជាចាត់ទុកថាមាននិន្នាការនយោបាយមិនឈរលើវិជ្ជាជីវៈនិងក្រមសីលធម៌បែបនេះទេ
ទោះជាយ៉ាងណាក៏ដោយចាប់តាំងពីឆ្នាំ2016មកគឺ5ឆ្នាំជាប់គ្នាហើយដែលស្ថាប័នអន្តរជាតិស្រាវជ្រាវអំពីការអនុវត្តច្បាប់នៅប្រទេសនានាលើពិភពលោកមានឈ្មោះថាគម្រោងយុត្តិធម៌ពិភពលោកឬជាភាសាអង់គ្លេសថា World Justice Project បានផ្ដល់ពិន្ទុឲ្យកម្ពុជាសឹងតែទាបជាងគេបង្អស់គឺចំណាត់ថ្នាក់លេខ2រាប់ពីក្រោមក្នុងចំណោមប្រទេសជាង100ក្នុងពិភពលោកទាំងមូលបាទតើការដែលកម្ពុជាបានក្លាយជាប្រទេសមួយក្នុងពិភពលោកដែលសឹងតែមានការគោរពច្បាប់សោះបន្តិចបែបនេះអាចប៉ះពាល់ដល់ការរីកចម្រើនសេដ្ឋកិច្ចឬប៉ះពាល់ដល់ការរស់នៅរបស់ពលរដ្ឋបែបណាហើយតើអ្នកវិភាគអ្នកឃ្លាំមើលបញ្ហានយោបាយនិងសង្គមមានយោបល់បែបណាដែរបាទយើងនឹងពិភាក្សាអំពីរឿងនេះដែលមានការចូលរួមពីវាគ្មិន2រូបដែលរស់នៅក្រៅប្រទេសទី1គឺលោកសុកលោកកឹមសុខពីប្រទេសហ្វាំងឡង់សូមជម្រាបសួរលោកកឹមសុខបាទខ្ញុំនៅមិនទាន់ឮលោកកឹមសុខទេក៏ប៉ុន្តែខ្ញុំបានឃើញរូបរបស់លោកបណ្ឌិតសុនារោសូមជម្រាបសួរលោកបណ្ឌិតសុនារោបាទមានសួរលោកចន្ទចន្ទបាទមានសួរលោកកឹមសុខបាទបាទលោកជម្រាបសួរលោកកឹមសុខបើខ្ញុំមិនទាន់បានឃើញឡើយទេលោកកឹមសុខបើឃើញសូមឆ្លើយផងបើឮឆ្លើយផងបាទឃើញខ្ញុំនៅបាទជម្រាបសួរបាទបាទជម្រាបសួរបាទខ្ញុំចង់ចាប់ផ្ដើមកិច្ចពិភាក្សានេះដោយដាក់សំណួរមុនគេទៅលោកកឹមសុខពីព្រោះថាការដែលលោកកឹមសុខបានមកនៅប្រទេសហ្វាំងឡង់នេះការពិតនឹងគឺមកពីលោកកឹមសុខនឹងត្រូវលោកហ៊ុនសែននឹងចាប់ដាក់ពន្ធនាគារម្ដងហើយនៅពេលដែលលោកកឹមសុខនិយាយប៉ះពាល់ថាអ្នកដែលសម្លាប់លោកកែមលីនឹងគឺប៉ះពាល់ដល់រដ្ឋាភិបាលបន្ទាប់មកទៀតនៅពេលដែលតុលាការនឹងបានដោះលែងលោកកឹមសុខមកនឹងលោកកឹមសុខនឹងត្រូវលោកហ៊ុនសែនចាប់ដាក់គុកគឺត្រៀមនឹងចាប់ដាក់គុកហើយត្រៀមនឹងឲ្យសងលុយប្រមាណលានរៀលទៅទៀតនឹងដែលហេតុថាលោកកឹមសុខថាប្រទេសកម្ពុជានឹងជាប្រទេសមិនមែននីតិរដ្ឋទេមិនមែនជាប្រទេសគោរពច្បាប់ទេគឺជាប្រទេសនីតិមាត់អញ្ចឹងហើយមកខ្ញុំចង់អញ្ជើញលោកកឹមសុខមកតាមពិតលោកកឹមសុខនឹងនិយាយអំពីថាប្រទេសកម្ពុជានឹងជាប្រទេសដែលច្បាប់ទៅនៅលើមាត់នឹងយូរមកហើយតាំងពីសង្កត់ទន្ទឹមគ្នានឹងការផ្សាយរបស់ការស្រាវជ្រាវរបស់ World Justice Project នេះទៅទៀតគម្រោងយុត្តិធម៌ពិភពលោកនេះតទៅទៀតនៅពេលដែលលោកឃើញសេចក្តីរាយការណ៍ទៅប្រទេសកម្ពុជានឹងគឺទៀបជាងគេបង្អស់សឹងទៅទៀបជាងគេបង្អស់នៅលើតែប្រទេសមួយទេគឺនៅលើប្រទេស Venezuela គឺ6ឆ្នាំ5ឆ្នាំជាប់គ្នាហើយជាប្រទេសដែលគ្មានច្បាប់អ្វីទាំងអស់តើលោកកឹមសុខយល់បែបណាដែរចំពោះសេចក្តីរាយការណ៍បែបនេះវាស៊ីទៅនឹងអ្វីដែលលោកវាយតម្លៃដែរឬមួយក៏មកដល់ពេលនេះលោកមានការប្រែប្រួលអីបែបណាដែរចំពោះការវាយតម្លៃលើការគោរពច្បាប់នៅប្រទេសកម្ពុជានៅតែនីតិមាត់ដដែលទេឬមួយយ៉ាងម៉េចខ្ញុំមើលឃើញនៅតែនីតិមាត់ដដែលទេទី1ទី2ខ្ញុំសិក្សាអំពីរបាយការណ៍នឹងមិនលំអិតប្រមាណទេក៏ប៉ុន្តែចំណាយពេលច្រើនម៉ោងដែរដើម្បីអានរបាយការណ៍របាយការណ៍នេះខ្ញុំជឿជាក់បានបើទោះបីជាមិន 100% ក៏ 99% ដែរពីព្រោះមានចំណុចជាច្រើនបង្ហាញពីភាពច្បាស់លាស់ជារបៀបធ្វើការបែបវិជ្ជាជីវៈរបស់ World Justice Project ហ្នឹងទីមួយខ្ញុំក៏សម្គាល់ឃើញគេប្រើរហូតទៅដល់340សំណួរដើម្បីសួរនាំអំពីស្ថានភាពនៃប្រទេសមួយក្នុងនោះ127សំណួរហ្នឹងគឺសួរសម្រាប់អ្នកដែលមើលស្ថានភាពអ្នកដែលគ្រាន់តែឃើញស្ថានភាពផ្ទាល់ឧបមាថាសួរខ្ញុំសួរលោកបណ្ឌិតសុនារោសួរអ្នកផ្សេងៗទៀតអញ្ចឹងណាប៉ុន្តែ213សំណួរទៀតគឺគេសួរទៅលើសំណួរដែលមានលក្ខណៈជាពិសោធន៍ដូច្នេះគ្រប់ស្ថានភាពដែលកើតនៅក្នុងប្រទេសមួយនឹងទំនងជាមិនចន្លោះទេបើយើងឆ្លើយទៅនឹង340សំណួរហ្នឹងណាបាទចំណុចទី2គេស្រាវជ្រាវរហូតទៅដល់138,000គ្រួសារផ្ទះនោះមានន័យថាក្នុងប្រទេសមួយមួយបើយើងយកមកចែកនឹង139ប្រទេសហ្នឹងគឺជិត1,000ផ្ទះក្នុងប្រទេសដែលគេស្រាវជ្រាវហ្នឹងដូច្នេះអាចប្រមូលបានព័ត៌មានច្បាស់លាស់សមរម្យគួរសមគួរជាទីទុកចិត្តហើយហើយគេប្រើរហូតទៅដល់4,200នៅលើពិភពលោកហ្នឹង4,200ប្រតិបត្តិករឬក៏អ្នកជំនាញតែធ្វើការស្រាវជ្រាវនឹង
hay bắt đầu bắt coi chung nín bởi dương trái chiều mặt chung sẽ bị tế mũi mũi nó rồi hốt đó sắp sắp cả hai đó chính là cái chung trời nhẹ sân kỳ ca nhiên mi nhẹ thua tất cả chung nín nó không bắt tế nâng với đứa ấy đầy dân bản ai chú trẻ bán hay dương mơ lạc tập hoa vậy lạc tập hoa nó không mà rối xam sắp bẩm buôn bản tế nín á chung mơ ông quý mơ đang bị đau đó chạp máu miên tại tí bỏ tích bỏ nó đại miên cái hào thay chồng lái cùng liệt cái này khang bản tịch hay bản tịch nâng cứ khả năng sử dụng phép bảo vạ sẵn sàng chiều tạm mớ lắm tí mùi cứ bản tịch phung miền để lốt bay cầm rắn nâng tí bí bản tịch Belarus bản tịch Belarus nâng cứ cầm bông tịch phước bạc độc cầm bảo chàng tên hình cả bọt nào bản tịch này thật ở đây càng bảo mùi ảnh đại hạn cứ bạc độc cầm mà chàng nằm buôn khai hại bạc kết mà đào về bạc chợ bóng nặng cứ miễn tại bất tích pi nâng tỷ để miễn cùng liên lốt bẩn tích khó kê bẩn tích còn pi cái hào ta score chance và này thả bỏ phốp mũi đó chấm lại priệp thiếp nâng bỏ phốp mũi xây tiết để miễn đại cả lạc khó kê bẩn tích đó đó bọn tay chấm nuôn mà rôi xam sắp bất tích tiết rụm tiếng bất tích càng bởi chìa phong ăn miễn cùng liên ấy chẳng tỷ miễn này thả sơ tại miễn phía xa cả đất bởi chìa mình miền một cái chiều mua thì là operation research we start tại miền chống nước tuột nía đối với hai từ tuổi dọc bàn mà rồi giảm sập bệnh tích tiền chấm nay làm pi bệnh tích tiết bằng hai ngàn pi cùng liên nâng mình chấp bạc luôn không nóng kỳ áp đặt tên là này để từ khi mình ai đã thả thì bài báo nữa mà lo hai bây giờ bị nứt mưa ông pi rồi bài ca nâng mình đang thả bạc để sai dạng vậy á បដិសាស្ត្រយ៉ាងម៉េចនឹងកើតទៅមិនរួចមកហើយខ្ញុំនៅតែសាស្ត្រទោះជាយ៉ាងណាក៏ដោយលោករៀបរាប់ថាការពិតនឹងគឺថាមានការធ្វើស្រាវជ្រាវនឹងច្បាស់លាស់មានមូលដ្ឋានច្បាស់លាស់ណាស់ប៉ុន្តែយ៉ាងណាក៏ដោយនឹងរដ្ឋាភិបាលកម្ពុជានឹងគឺតែងតែឆ្លើយមកថាវាមិនអាក្រក់ដូចគេចាត់ទុកនោះទេហើយថាការដែលធ្វើនេះគឺថាមាននិន្នាការនយោបាយលំអៀងហើយគ្មានវិជ្ជាជីវៈអីជាដើមនេះគឺជាប្រសាសន៍របស់លោកផៃសិផាន ប្រធានក្រុមអ្នកនាំពាក្យរបស់ក្រុមទីប្រឹក្សារបស់រដ្ឋាភិបាលកម្ពុជាសូមជឿនស្ដាប់ប្រសាសន៍របស់លោកផៃសិផានឆ្លើយតបទៅនឹងការលទ្ធផលស្រាវជ្រាវរបស់ World Justice Project នេះបន្តិចបាទរបាយការណ៍គាត់តែជាមាននិន្នាការនយោបាយហើយបច្ចេកទេសមកទីផ្ទាល់ខ្លួនយើងមិនដែលឡើយតម្លៃទេថាមិនថាតែសំណែងជារឿងប្រកបហើយបញ្ហាទី2យើងបានជាជំរាបជូនប្រជាពលរដ្ឋជាច្បាស់ អ្វីដែលថាយើងខំប្រឹងប្រែងកសាងសង្គមមួយសង្គមនីតិរដ្ឋនឹងគឺយើងខំប្រឹងប្រែងគឺសង្គមនីតិរដ្ឋនឹងប្រកបដោយការទទួលខុសត្រូវយើងមិនជាចង់ឲ្យមកចោតសរសើរឬលើកតម្កើងចំចៃមកឯរបបប្រយោជន៍ទេគឺយើងគោរពនៅវិជាជីវៈធ្វើឲ្យទៅតាមប្រកបវិជាជីវៈយើងគោរពហើយដែលប្រកបដោយក្រមសីលធម៌ហ្នឹងគឺយើងយកឯកមិត្តនឹងយកមកឯពិចារណាឬក៏អនុវត្ត ពីព្រោះរដ្ឋាភិបាលនេះជារដ្ឋាភិបាលស្ដាប់យើងយកមកទេពីនេះពីនោះមកដើម្បីកសាងឯសង្គមមួយដែលជាសង្គមឯកភាពគ្នានោះមកជឿឃើញដូច្នេះហើយបានយើងបានលទ្ធផលលោដល់ពីនេះគឺយើងបានសន្និបាតនៅផ្ទៃក្នុងរបស់កម្ពុជាយើង បាទនេះគឺជាប្រសាសន៍របស់លោកផៃសិផានប្រធានក្រុមអ្នកនាំពាក្យរដ្ឋាភិបាលកលឹះជាសំខាន់របស់លោកផៃសិផានមានប្រសាសន៍នឹងដូចខ្ញុំបានរៀបរាប់ជាងគឺថាមិនអាចទទួលយកបានទេជាការចុះផ្សាយការរបាយការណ៍មួយដែលមិនមានភាពត្រឹមត្រូវ ជារបាយការណ៍មួយការស្រាវជ្រាវមួយមាននានាការនយោបាយហើយលោកថារដ្ឋាភិបាលរបស់លោកនេះរដ្ឋាភិបាលដែលលោកកំពុងធ្វើការនេះគឺជារដ្ឋាភិបាលស្ដាប់ជារដ្ឋាភិបាលដែលពុះពេញទៅដោយសង្គមដែលមានឯកភាពគ្នាអីជាដើមលោកបណ្ឌិតសូណារ៉ូសំនួររបស់ខ្ញុំបាទពីរទៅលោកតើលោកឃើញថាការដែលវាយតម្លៃ 5-6ឆ្នាំជាប់គ្នាកម្ពុជានៅបាតតារាងនេះស្ដីពីការគោរពច្បាប់នេះ តើសំរុំឬមួយក៏តើទៅតាមវិជ្ជាជីវៈទៅតាមក្រមសីលធម៌ឬទេនេះសំណួរទី1ហើយសំណួរទី2ខ្ញុំបាទចង់ឲ្យលោកសុនារ៉ូតបជាមួយនឹងលោកផៃសិផានតិចមើលនៅពេលដែលលោកមានប្រសាសន៍ថាកម្ពុជាជាសង្គមជារដ្ឋាភិបាលលើនេះជារដ្ឋាភិបាលស្ដាប់មតិគ្រប់គ្នាជារដ្ឋាភិបាលមួយដែលជាសង្គមមួយជាសង្គមឯកភាពគ្នាឯនេះជាដើមនោះតើលោកមានយោបល់បែបណាដែលសូមជួយលោកបណ្ឌិតសុនារ៉ូបាទ
បាទអរគុណណាស់ជាបឋមសូមជម្រាបសួរប្រិមិត្តវិទ្យុអាស៊ីសេរីទាំងអស់ហើយដើម្បីឆ្លើយតបចំនួននេះយើងបានឃើញជារឿយរឿយគឺថាមិនរឿយរឿយទេសឹងតែរៀងរាល់ថ្ងៃគឺអ្នកនាំពាក្យរដ្ឋាភិបាលអ្នកនាំពាក្យក្រសួងយុតិធម៌អ្នកនាំពាក្យអាជ្ញាធរសិទ្ធិមនុស្សឬក៏ស្អីស្អីរបស់រដ្ឋាភិបាលហ្នឹងគឺតែងតែនិយាយដដែលដដែលអំពីនីតិរដ្ឋបាទគេថាគេជាអ្នកសង្គមដែលប្រកបដោយនីតិរដ្ឋអញ្ចឹងប៉ុន្តែដល់ទៅឆ្លងបញ្ចាំងជាមួយនឹងលំដាប់ចំណាត់ថ្នាក់ពិភពលោកនៃអង្គការគេហៅថា World Justice Project នេះយើងឃើញថាគួរឲ្យអំណោយកធំណាគឺលំដាប់លេខគឺថាចុងពោចជារៀងរាល់ឆ្នាំតែម្ដងគឺហើយបើសិនជាថាលំអៀងនយោបាយក៏មិនត្រូវដែរពីព្រោះថាមានប្រទេសអង្គការនេះគឺពិតគឺជាអង្គការនៅសហរដ្ឋអាមេរិកក៏មានមូលដ្ឋានធំនៅសហរដ្ឋអាមេរិកក៏ប៉ុន្តែវាយតម្លៃទៅលើសហរដ្ឋអាមេរិកក៏វាយតម្លៃដោយភាពតឹងតែងបំផុតដែលអាមេរិកមានលំដាប់លេខ27បានន័យថាមិនមែនលំដាប់លេខ1លេខ2ទេលេខ1លេខ2ប្រទេសដាម៉ាក់ប្រទេសណូវេសប្រទេសស្អីស្អីផ្សេងផ្សេងសិង្ហបុរីផ្សេងណោះអញ្ចឹងហើយយើងឃើញថាមានប្រទេសច្រើនណាស់ដែលនៅក្នុងនេះគឺគេបានវាយតម្លៃមិនមែនលើមូលដ្ឋានហើយ139ប្រទេសយើងឃើញពិភពលោកមានរហូត1200ប្រទេសអញ្ចឹងនៅសល់រហូតដល់ប្រហែល60ប្រទេសទៀតក៏មិនទាន់បានវាយតម្លៃដោយសារអាចជាឧទាហរណ៍ដោយប្រទេសកូរ៉េខាងជើងប្រទេសគុយបាសិតតែប្រទេសដែលគេមិនអនុញ្ញាតឲ្យមនុស្សចូលទៅក្នុងការវាយតម្លៃនឹងបានឯងចូលទៅក្នុងការធ្វើហៅថាស្ទង់មតិរាប់ពាន់អ្នកឬក៏សួរសំណួរចំពោះអ្នកដែលឆ្លើយឆ្លងឬក៏អ្នកវាយតម្លៃវិភាគសង្គមអីនេះគឺអត់បានទេអញ្ចឹងហើយអាចបើសិនជាបូកសរុបបន្ថែមជាមួយនឹងប្រទេសកូរ៉េខាងជើងប្រទេសគុយបាប្រទេសដទៃទៀតដែលមានរហូតដល់180ឬ200ប្រទេសហ្នឹងកម្ពុជាក៏ក្នុងលំដាប់លើពួកហ្នឹងបន្តិចតួចក៏អាចថាបានដែរប៉ុន្តែជាទូទៅគឺប្រទេសដែលឧទាហរណ៍ដូចអាហ្វហ្គានីស្ថានដែលគេឃើញថាជារបបតាលីបង់អីនេះតាលីបង់ទៅបញ្ចូលកាន់អំណាចបានមួយខែពីរខែនេះទេអញ្ចឹងហើយគេវាយតម្លៃនេះគឺវាយតម្លៃទៅលើមូលដ្ឋាននៃរបបមុនបាទរបបមុនអញ្ចឹងខ្ញុំចង់វិលត្រឡប់មកថាតើគួរឲ្យជឿជាក់បានទេនៃការវាយតម្លៃនេះការវាយតម្លៃនេះគឺមានលក្ខណៈលំអិតដែលលោកកឹមសុខបានលើកឡើងខ្ញុំសូមការអនុញ្ញាតបន្ថែមគឺគេយកគេហៅថាសុចនកោយ៉ាងច្បាស់លាស់ធំៗចំនួន8មកបញ្ជាក់នៅក្នុងនោះគឺទី1គេនិយាយចង់ឲ្យឃើញថាតើគេអាចទប់ស្កាត់បានចំណុចទី1ហ្នឹងគេវាយវិភាគមើលថាអាចទប់ស្កាត់បាននៅអំណាចរដ្ឋាភិបាលឬអត់ឧទាហរណ៍ដូចជារដ្ឋសភាទប់ស្កាត់អំណាចរដ្ឋាភិបាលអត់នៅស្រុកខ្មែរយើងដឹងហើយតុលាការទប់ស្កាត់អំណាចរបស់ហ៊ុនសែនរដ្ឋាភិបាលហ៊ុនសែនអត់អង្គការ NGO អាចទប់ស្កាត់អំណាចរបស់លោកហ៊ុនសែនឬអត់ឃើញគាត់នឹងចំនួនតែប៉ុណ្្នឹងយើងឃើញថាសិតតាកម្ពុជានៅបាតតារាងហ្នឹងចាទប់ស្កាត់អត់បានទេតុលាការណាហ៊ាននិយាយមួយហ៊ុនសែននោះហើយរដ្ឋសភារងចាំតែហ៊ុនសែននិយាយអីលើកដៃភ្លាមភ្លាមហ្នឹងអត់មានអីហើយទីចំនួនកម្រងចំនួនធំទី2គឺ absence of corruption មានន័យថាការដែលមិនមានអំពើពុករលួយហៅថាអំពើពុករលួយសុំទោសហ្នឹងអំពើពុករលួយហើយគេវាយតម្លៃឃើញថានៅស្រុកខ្មែរយើងតុលាការគឺបាត់តរាងបាត់មកពិភពលោកទៀតមិនដំបាត់នេះគឺថាបានបន្ទុកបើពី0រហូតដល់លេខ1បើអ្នកណាបានលេខ1គឺខ្ពស់បំផុតអ្នកណាតុលាការខ្មែរបានតែ0.14 ទេបាទហើយស្ថាប័ននិតិបញ្ញប្រតិបត្តិរបស់កម្ពុជាក៏បានតែ0.27បានឯងកម្រិតទៀបទៀបមែនទេពួកតាហានប៉ូលីសគឺថា0.22មានន័យថាកម្រិតទៀបណាស់មានន័យថាមានអំពើពុករលួយខ្លាំងខ្លាណាស់ពួកនឹងប្រើប្រាស់អំណាចរបស់រដ្ឋដើម្បីកេងយកពុករលួយពេញយកអីណាអញ្ចឹងហើយចំណុចទី3គេអំពីការបើកចំហរដ្ឋាភិបាល Open Government មានន័យថាការផ្សព្វផ្សាយព័ត៌មានរបស់រដ្ឋាភិបាលសិទ្ធិទទួលព័ត៌មានសិទ្ធិទទួលព័ត៌មានរបស់ក្រសួងខ្មែរមានកម្រិតទៀបយកមែនទេមានន័យថាព័ត៌មានគេលាក់ការគេគប់បែបយ៉ាងឧទាហរណ៍ដូចបញ្ហាបរិស្ថានអញ្ចឹងគឺក្រុមហ៊ុនកັບ
បំផ្លាញព្រៃឈើគេលាក់ព័ត៌មានអីគ្រប់បែបយ៉ាងអញ្ចឹងហើយដល់ទៅពេលក្មេងៗទៅតបញ្ចេញព័ត៌មានទាំងអស់ហ្នឹងដើម្បីឲ្យមហាជនដឹងឮបែរជាទៅចាប់ចងគ្នារោគ្រឿងពួកក្មេងបរិស្ថានអីជាដើមហើយឬក៏អំពីប្រព័ន្ធ complaint mechanism ហ្នឹងថាយន្តការនៃការទទួលពាក្យបណ្ដឹងអីរបស់កម្ពុជាហ្នឹងមានភាពទន់ខ្សោយមែនទែនឬក៏មួយក៏ទទួលពាក្យបណ្ដឹងហ្នឹងដោយមិនមានការចាត់ការឧទាហរណ៍ជាពិសេសគឺអង្គការកៅថាមកឆាំងអំពើពុករលួយរបស់អមយន្តាងឯជាដើមហ្នឹងទទួលពាក្យបណ្ដឹងមិនតែមិនដែរចាត់ការទេមិនដែរហើយអ្នកខ្លះក៏មិនហ៊ានទៅដាក់ពាក្យបណ្ដឹងទៀតផងរឿងពុករលួយធំធំមិនដែរចាត់ការចាត់ការតែពុករលួយណាដែលពាក់ព័ន្ធនឹងបកប្រឆាំង500ដុល្លារចាប់គ្នាដាក់គុកប្រហែលខែប្រហែលឆ្នាំគឺថាពួកនេះគឺថាធ្វើការគឺដោយលំអៀងសុទ្ធសាធហើយចំណុចទី4គឺគេវាយតម្លៃទៅលើ fundamental rights បានដល់សិទ្ធិរបស់គេហៅថាជាទូជាមូលដ្ឋានឧទាហរណ៍ដូចជាមិនមានការរើសអើងមិនមានការរើសអើងហ្នឹងកម្ពុជាមានការរើសអើងខ្លាំងខ្លាណាស់ជាពិសេសគឺរើសអើងនយោបាយមិនមែនរើសអើងពូជសាសន៍ក៏មានខ្លះដែរក៏ប៉ុន្តែរើសអើងនយោបាយគឺជារឿងធំឲ្យតបប្រឆាំងគឺថាត្រូវគេរើសអើងគ្រប់បែបយ៉ាងហើយចំណុចនេះក្នុងចំណុចសិទ្ធិនេះសិទ្ធិនៃការបញ្ចេញមតិគឺធ្លាក់កម្រិតទាបមែនទែនគេឲ្យតែ0.29 នៃបន្ទុកសិទ្ធិនៃប្រទូ privacy បានសិទ្ធិនៃឯកជនភាពគឺបាត់តារាងក្នុងកម្រិតដែលហៅថាបាត់ពិភពលោកហ្មងដែលសិទ្ធិឯកជនភាពនេះមានន័យថាកម្ពុជាយើងនិយាយទូរស័ព្ទក៏អត់មានសុវត្ថិភាពគេលួចស្ដាប់គេលួចធ្វើបាបគេលួចអីគ្រប់បែបយ៉ាងដោយរបបខ្មែរក្រហមតាំងពីសម័យមុនដែលពួកក្មេងៗកូនកងឆ្លប់វិលប់លួចស្ដាប់គេហើយនិយាយសារសងអីអាវាយកករីកាទៅហើយរត់ហើយយកទៅលុបទៅអញ្ចឹងហើយយើងថ្មីថ្មីនេះយើងឃើញចាក់ស្ដាយអង្គប្រជុំ Zoom លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ចូលស្ដាប់អីហ្នឹងគឺថាគឺកំរោលតែម្ដងគឺរំលោភសិទ្ធិឯកជននេះក៏លំដាប់ទាបបំផុតក្នុងពិភពលោកដែរគេខ្ញុំមើលបន្ទូបានតែ0.12ឯងបាទហើយសិទ្ធិអំពីសិទ្ធិពលកម្មសិទ្ធិពលករបានបន្ទុគ្រាន់បាទគឺ0.47បានន័យថាបានប្រហែលពាក់កណ្ដាលបានបន្ទុដែរចំណែកចំណុចទី5ធំគឺបញ្ហាអំពី order and security មានរបៀបរៀបរយនិងសណ្ដាប់ធ្នាប់សង្គមគឺកម្ពុជាបានបន្ទុច្រើនបានបន្ទុច្រើនជាពិសេសគឺអំពីការ absence of crime បានន័យថាអំពីអក្រកម្មកម្ពុជាបានបន្ទុរហូតដល់0.83បានន័យចិត្តកំពូលបានន័យថាបើកម្ពុជាពិតមានអក្រកម្មអក្រកជនមែនក៏ប៉ុន្តែប្រៀបធៀបមួយបណ្ដាប្រទេសមួយចំនួនសូម្បីតែសហរដ្ឋអាមេរិកក៏ដោយក៏កម្ពុជាខ្ពស់ជាងអាមេរិកដែរអញ្ចឹងគេឲ្យតម្លៃគេមិនមែនថាមិនឲ្យតម្លៃទេកន្លែងណាខ្ពស់គេឲ្យខ្ពស់កន្លែងណាទាបគេឲ្យទាបមួយទៀតគឺកម្ពុជាមានបន្ទុកបានពេញមួយតែម្ដងបានតែ 100% ហ្មងគឺ absence of civil conflict បានន័យថាអត់មានចំនួនផ្នែក civil ទេបានន័យថាចំនួនរក្នុង civil សង្គមក្នុងថា civil ហ្នឹងគឺគេរដ្ឋបវេនីហ្នឹងគឺគេឲ្យគេថាបន្ទុកពេញហ្មងបានអញ្ចឹងបើថាមិនមែនគេបន្ទុកណាក៏គេឲ្យប្រទៀបទេមានទុកកន្លែងណាខ្ពស់គេត្រូវហិញខ្ពស់តែមកបាទចំណុចទី6ធំនៃការវាយតម្លៃរបស់គេគឺអំពីការអនុវត្តច្បាប់ការអនុវត្តច្បាប់នេះតើមានប្រសិទ្ធភាពឬអត់គេឲ្យបន្ទុកទៀបមែនទែនហើយអត់មានការចេះអិទ្ធិពលទៅលើអ្នកអំណាចក្នុងការអនុវត្តច្បាប់ឬអត់ក៏បន្ទុកទៀបណាស់ដែរក៏ប៉ុន្តែអ្វីដែលបន្ទុកទៀបបំផុតក្នុងផ្នែកនេះគឺមិនគោរពតាមនីតិវិធីបានន័យថាភាពយឺតយ៉ាវគឺបាត់តារាងតែម្ដងបានន័យថារឿងត្រូវចាត់ការមិនចាត់ការទុកអស់បន្លាយដើម្បីស៊ីលុយស៊ីកាក់ស៊ីអីហ្នឹងបាទអញ្ចឹងហើយរឿងពុកលួយដែលវាទាញឲ្យកម្ពុជាទៀបជាងគេហ្នឹងគឺក៏ពាក់ព័ន្ធជាមួយចំណុចនេះដែរចំណុចទី7និងទី8គឺនៃសំណួរដែលធំធំហ្នឹងកម្រងសំណួរហ្នឹងគឺគេនិយាយលម្អិតចូលទៅរឿងហៅថា civil justice និង criminal justice មានន័យថាយុត្តិធម៌ខាងផ្នែករដ្ឋប្បវេណីនិងយុត្តិធម៌ខាងផ្នែកប្រំពាត់ហើយរឿងនេះយើងដឹងថាមានជាពិសេសគឺពាក់ព័ន្ធតុលាការនិង corruption ហ្នឹងឯងគឺពុកកលួយនេះបន្ទុកបានតែ0.12ឯងមានន័យថាទៀបខ្លាំងមែនតើបានន័យថាប្រព័ន្ធយុត្តិធម៌កម្ពុជាគឺស៊ីលុយយ៉ាងសាហាវមិនធំតែមិនឯករាជ្យទេហើយពុករលួយទៀតទទួលឥទ្ធិពលពីអ្នកនយោបាយផងហើយពុករលួយទៀតហើយអញ្ចឹងហើយរួចហើយមានការអូសបន្លាយនៃការកាត់សេចក្តីកាត់ក្តីហើយឬក៏មានការរើសអើងនយោបាយក្នុងការកាត់សេចក្តីកាត់ក្តីតាមតុលាការអញ្ចឹងយើងឃើញថាមិនមែនគេវាយតម្លៃនៅលើរួមរួមទស្សនៈរួមរួមឯងគេលំអិតមួយព្រោះថាគេយកបន្ទុកទាំងអស់ហ្នឹងយកមកបូក
ហើយចំចៃគ្នាទៅឃើញថាកម្ពុជាបាត់តារាងជារៀងរាល់ឆ្នាំតែម្ដងអញ្ចឹងអំពីអំនួតអំពីនៃការកម្ពុជាជាប្រទេសនីតិរដ្ឋនីតិរដ្ឋបានសម្រាប់តែក្រុមពួនអ្នកមានអំណាចនិងមានលុយទេចំណែកអ្នកដែលអត់អំណាចនិងអត់លុយគឺនីតិមាត់បាទបាទដូច្នេះខ្ញុំបាទសូមស្លេចដំណឹងសិននៅមានសំណួរទី2ទៀតប៉ុន្តែដែលលោកមិនបានឆ្លើយប៉ុន្តែគ្រាន់តែខ្ញុំចង់ចូលរួមបន្តិចប៉ុណ្ណឹងដូច្នេះបើតាមយោបល់លោកគឺនៅពេលដែលសិក្សាស្រាវជ្រាវអំពីវិធីស្រាវជ្រាវវិធីតាមដានវិធីវាយតម្លៃរបស់គម្រោងយុទ្ធធម៌ពិភពលោកនេះលោកបានលើកឡើងហើយថាទាំងលោកកឹមសុខទាំងលោកបណ្ឌិតសុនារោថាមានការវាយតម្លៃមានសុចនាករនឹងច្បាស់លាស់ណាស់ជាពិសេសលោកបណ្ឌិតសុនារោបានលើកឡើងអំពីសុចនាករដែលភាសាអង់គ្លេសថា indication ឬ mood index នឹងមានដល់តែ8លោកបានរៀបរាប់ហើយទី1គឺគេពិនិត្យមើលថាតើប្រព័ន្ធដឹកនាំរដ្ឋាភិបាលនឹងមានការត្រួតពិនិត្យមាន check and balance ពីសភាពីតុលាការពីស្ថាប័នពីសង្គមស៊ីវិលអីទេគេឲ្យតម្លៃទៅរឿងហ្នឹងទី2ទៀតគេវាតម្លៃថាតើមានអំពើពុករលួយឬគ្មានអំពើពុករលួយទេហើយគេមើលតតាំងតតើមន្ត្រីនឹងប្រើប្រាស់ដំណែងរបស់ខ្លួននៅក្នុងជួរក្នុងការកាន់អំណាចរបស់ខ្លួននឹងតើប្រើប្រាស់អំណាចរបស់ខ្លួនដើម្បីយកប្រយោជន៍ផ្ទាល់ខ្លួនទេគេយកប្រយោជន៍ផ្ទាល់ខ្លួនទេតើសមាជិកសភានឹងយកដំណែងរបស់ខ្លួននឹងដើម្បីគេងយកប្រយោជន៍ផ្ទាល់ខ្លួនទេដូច្នេះគេវាយតម្លៃទី2នឹងគឺគេវាយតម្លៃទៅលើអំពើពុករលួយគេវាយតម្លៃអំពីថាតើរដ្ឋាភិបាលនឹងបើកចំហទេមានព័ត៌មានដល់ប្រជាពលរដ្ឋទេហើយមាន7មាន5ចំណុចទៀតដែលធ្វើឲ្យមានចំណុចដែលគេយកមកសិក្សានឹងគឺដល់8ចំណុចខ្ញុំនឹងមិនរៀបរាប់ឡើងវិញទេដូច្នេះជាសង្ខេបលោកបណ្ឌិតសុនារោតើព្រមព្រៀងជាមួយនឹងលើកកំសុខថាតើការវាយតម្លៃនេះសំរុំត្រឹមត្រូវដែរទេតាមមួយម៉ាត់យ៉ាងខ្លីខ្ញុំសំបន្ថែមឆ្លើយចំពោះសំណួរដែលលោកមកផៃបានគាត់លើកឡើងអំពីថារដ្ឋាភិបាលស្ដាប់ប៉ុន្តែក្នុងការវាយតម្លៃនៅចំណុចទី3ធំ right to information បានថា right បានថាព័ត៌មានផ្ដល់ឲ្យប្រជាពលរដ្ឋបានថារដ្ឋាភិបាលចង់ស្ដាប់ប្រជាពលរដ្ឋតល់ឲ្យព័ត៌មានពលរដ្ឋឲ្យស្រួលស្រាប់ស្ដាប់គឺបន្ទុកធ្លាក់ទៀតដែលខ្ញុំបានជម្រាបហ្នឹងគឺទៀតមែនទែន022ឯងបានថាมันបានពាក់កណ្ដាលផងអញ្ចឹងមានន័យថារដ្ឋាភិបាលមិនស្ដាប់ទេមែនរដ្ឋាភិបាលស្ដាប់ទេស្ដាប់តែអ្វីដែលពីរោះទៅជាអ្វីដែលលើកបញ្ចើបញ្ចើអ្វីដែលថាអគុណសន្តិភាពអគុណស្អីហ្នឹងថាក្រៅពីហ្នឹងឲ្យតានិយាយរិះគន់និយាយប៉ះពាល់គឺថាសិតតាពួកអូទៀមសិតតាពួកហៅថាក្រៅច្បាប់ពួកអស្អីស្អីអញ្ចឹងបើរដ្ឋាភិបាលស្ដាប់ហេតុអ្វីមិនស្ដាប់ក្មេងៗដែលគ្នានិយាយអំពីបញ្ហាបរិស្ថានត្រូវពួកអង្គការនឹងកាប់បំផ្លាញខ្ទេចខ្ទីពួកអក្រិតជនរួយខ្លួនបែរជាពួកអ្នកដែលនេះជាប់គុកទៅវិញអ្នកជនរងគ្រោះណែខំសັບសាយព័ត៌មានហ្នឹងអញ្ចឹងរដ្ឋាភិបាលមិនចង់ស្ដាប់ណាទេព្រមចង់ពិបាកចង់តែបំពិតមាត់អ្នកណាដែលប្រឆាំងឯងស្ដាប់តែភាសាពីរោះពីរោះនៃការបញ្ចោយបញ្ចោលតែប៉ុណ្ណោះបាទបាទអញ្ចឹងខ្ញុំនៅតែនិយាយថាជាមិនមែននីតិរដ្ឋទេខ្ញុំនៅតែយល់ព្រមថានីតិមាត់មានន័យថាមាត់ក៏ប៉ុន្តែយើងត្រូវយល់ថាមាត់ក៏មានពេលខ្លះត្រូវមានពេលខ្លះខុសដែរមិនឯងខុសទាំងអស់បើមាត់ពលពតគឺខុសច្រើនណាស់ពីព្រោះមាត់ពលពតវាផ្ដាច់ការហួសហេតុវាឈួតលីលាវាប៉ារ៉ាណយហើយអញ្ចឹងវានិយាយអីក៏ខុសវាធ្វើអីក៏ខុសវាបញ្ជាស្អីក៏ខុសសម្លាប់មនុស្សច្រើនតែមាត់ហ៊ុនសែនយើងទទួលស្គាល់ថាគាត់ក៏មានសភវិនិច្ឆ័យក្នុងរឿងខ្លះហើយរឿងខ្លះគឺគាត់ក៏ហៅថាអាចប្រើពីថាថា crazy ទៅចុះក៏ថាជាមួយនឹងវិជ្ជាឋានអីអីឬក៏មុខមាត់ឬក៏បញ្ហាអីអញ្ចឹងមានពេលខ្លះនីតិមាត់របស់គាត់ក៏ខ្លះត្រូវពេលខ្លះមិនត្រូវហើយពេលខ្លះខុសពីហោនីតិមាត់របស់លោកហ៊ុនសែនត្រូវបាន3មើលលោកសុនារោបាទត្រូវឧទាហរណ៍ដែលគាត់និយាយអំពីបញ្ហាសន្តិភាពវាមិនខុសទេអ្នកណាក៏ចង់បានសន្តិភាពប្រទេសកម្ពុជាយើង30ឆ្នាំ40ឆ្នាំរងគ្រោះដោយសង្គ្រាមទាំងអស់អញ្ចឹងហើយសន្តិភាពអ្នកណាក៏ឲ្យតម្លៃដែរក៏ប៉ុន្តែវិធីសាស្ត្រនៃការធ្វើសន្តិភាពរបស់គាត់គឺជាវិធីសាស្ត្រនៃការប្រើប្រាស់កម្លាំងគៀបសង្កត់អញ្ចឹងហើយវាអត់មានសន្តិភាពតលមានយុត្តិធម៌តែអានេះវាអត់មានយុត្តិធម៌គ្រាន់តែគាត់គ្រប់សង្កត់ហើយសង្គមខ្មែរកំពុងតែកម្រិតទាបខ្លាំងណាស់ឈានទៅឡើងដល់កម្រិត1ខ្ល้ายទៅជាប្រទេសមធ្យម income គេហៅថា lower income ហើយមធ្យមកម្រិតទាបហើយអញ្ចឹងពេលដែលកំពុងតែឈានឡើងអញ្ចឹងប្រជាពលរដ្ឋមានអ្នកខ្លះបានផលនៃការកាប់បំផ្លាញធម្មជាតិបំផ្លាញព្រៃជើងផឹកអីសុបាយរីករាយដែរមិនថាអត់ទេក៏ប៉ុន្តែក៏មានមួយផ្នែកធំនៃប្រជាពលរដ្ឋអត់សុបាយជាមួយនឹងសន្តិភាពរបៀបអញ្ចឹងឯងអញ្ចឹងហើយយើងឃើញថាវាមានចំណុចកត្តាខ្លះដែលគាត់ធ្វើក្នុងកិច្ចការខ្លះដែលវាចម្រើនទៅដល់សង្គមជួយទៅដល់សង្គមដែរក៏ប៉ុន្តែ
មានច្រើនណាស់ដែលដូចជាកតាដែលនីតិរដ្ឋដែលយើងបានលើកឡើងនេះពេលនេះ8ចំណុចដែលគេលើកឡើងនេះគឺអវិជ្ជមានខ្លាំងមែនតើហ្មងអញ្ចឹងអវិជ្ជមានខ្លាំងរហូតដល់ឬមួយទៀតដែលលោកថាពីវាចំណុចគឺគាត់និយាយអំពីបញ្ហាមិនឲ្យមានចំនួនសាសនាអានោះគឺជាការល្អមិនឲ្យចំនួនសាសនាហើយខ្ញុំឃើញរដ្ឋាភិបាលបច្ចុប្បន្ននេះធ្វើបានកិច្ចការនឹងល្អសាសនារវាងពួកមូស្លីមនិយមពួកពុទ្ធពួកកាតូលិកពួកអីមានការហាម៉ូនីបានន័យថាសុខដុមរមនាជាមួយគ្នាអានោះជាការល្អពេលទេខ្លះគឺញុះញង់មេដឹកនាំញុះញង់ឲ្យបំបែកសាសនាកັບចាក់គ្នាដើម្បីទាញយកផលប្រយោជន៍នយោបាយមកអញ្ចឹងមិនមែនថាមិនមាននយោបាយទៅទេក៏ប៉ុន្តែគប់មិនដប់ដោយនយោបាយដើរផ្លូវខុសបាទបាទអរគុណលោកបណ្ឌិតសុនារោឥឡូវនេះយើងទៅចែកគ្នាអំពីរឿងថាតើការដែលកម្ពុជាคล้ายទៅជាប្រទេសមួយដែលមិនមានការគោរពច្បាប់សឹងតែបន្តិចណាសោះរយៈពេល 5-6 ឆ្នាំដែលអ្នកស្រាវជ្រាវលំដាប់ពិភពលោកអ្នកច្បាប់រាប់ពាន់រាប់រយអ្នកដែលសិក្សាហើយដែលដើរទៅសម្ភាសហើយលទ្ធផលឃើញដដែលជាដដែលតាំងពីឆ្នាំ2016មកថាជាប្រទេសមួយដែលមិនមានការគោរពច្បាប់សោះបែបនេះតើវាអាចប៉ះពាល់ដល់ការរីកចម្រើនសេដ្ឋកិច្ចប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋបែបណាដែលទៅខ្ញុំចាប់បាទចង់ដាក់សំណួរនេះទៅលោកកឹមសុខដូចជាយើងបានមើលមិញនឹងអញ្ចឹងលោកបណ្ឌិតសុនារោបានលើកឡើងមកហើយថាការដែលស្រាវជ្រាវនេះគឺផ្អែកទៅលើចំណុចសំខាន់ជា8ហើយចំណុចសំខាន់មួយនៅក្នុងចំណុចទាំង8ហ្នឹងគឺគេវាតម្លៃទៅលើអំពើពុករលួយដែរនៅប្រទេសកម្ពុជាហ្នឹងគឺថាជាប្រទេសមួយដែលបន្ទុកអំពីរឿងអំពើពុករលួយហ្នឹងគឺធ្វើនៅបាតតារាងតែម្ដងក្រោមតែម្ដងគឺរកតែ0.1ហ្នឹងមិនឃើញផងនៅពេលដែលប្រទេសមួយមានអំពើពុករលួយបែបនេះជាពិសេសថាតើវាអាចប៉ះពាល់ដល់អាការីចម្រើនសេដ្ឋកិច្ចប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋបែបណាលោកកឹមសុខបាទនៅក្នុងរបាយការណ៍ហ្នឹងគេផ្ដោតសំខាន់ទៅបីជាគេដាក់8នឹងចំណុចនឹងក៏ដោយប៉ុន្តែបញ្ហាដែលគេផ្ដោតមែនទែនគឺរឿងប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយការបំបត្តិភាពក្រីក្ររបស់ប្រជាពលរដ្ឋការជួយប្រជាពលរដ្ឋទប់ស្កាត់ជំងឺផ្សេងផ្សេងហើយនឹងទំហំអយុត្តិធម៌ដែលកើតនៅក្នុងប្រទេសហ្នឹងនឹងជាចំណុចគោលសំខាន់សំខាន់ណាបាទបានជាគេពិនិត្យតាមលំដាប់លំដោយថាស្ថាប័នណាពាក់ព័ន្ធរឿងណាមិនពាក់ព័ន្ធអញ្ចឹងទៅហើយពាក់ព័ន្ធក្នុងកម្រិតណាមានឥទ្ធិពលក្នុងកម្រិតណាដែលធ្វើឲ្យប្រទេសហ្នឹងមាននីតិរដ្ឋកម្រិតដូចដែលគេចាប់ចំណាត់ថ្នាក់ហ្នឹងប្រទេសកម្ពុជាយើងកាលណាមានអំពើពុករលួយអំពើពុករលួយនៅកម្ពុជានេះជាលក្ខខណ្ឌប្រព័ន្ធហើយប្រព័ន្ធបច្ចុប្បន្នយើងពិបាកនិយាយថាប្រព័ន្ធរបស់រដ្ឋាភិបាលទៀតយើងក៏ពិបាកនិយាយថាប្រព័ន្ធរបស់គណៈបកមួយទៀតវាទៅជាប្រព័ន្ធនៃគ្រួសារមួយស្ថាប័នរដ្ឋគ្រប់ទាំងស្ថាប័នទាំងអស់វាស្ថិតនៅក្រោមការបញ្ជារបស់គ្រួសារមួយបានន័យថាវាជារបៀបផ្ដាច់ការកម្រិតធ្ងន់ធ្ងរអញ្ចឹងហើយបានជាគេស្រាវជ្រាវឃើញថាធ្លាក់ដល់កម្រិតលេខ2បាតតារាងហ្នឹងណារឿងនេះវាប៉ះពាល់ធំហ៎ទៅដល់សេដ្ឋកិច្ចនៃប្រទេសកម្ពុជាពីព្រោះសេដ្ឋកិច្ចរបស់ប្រទេសយើងមែនតើយើងមិនមានសមត្ថភាពខ្លួនឯងក្នុងការបង្កើតផលិតកម្មទ្រទ្រង់ខ្លួនហើយនឹងជំរុញការរីកចម្រើនរបស់ខ្លួនដោយខ្លួនឯងទេយើងពឹងជាចាំបាច់ជំនួយពីក្រៅប្រទេសតែខ្ញុំលើកតែ2ចុះករណីនៃការរីកលូតលាស់នៃសេដ្ឋកិច្ចកម្ពុជាណាគឺពឹងខ្សោយពីក្រៅទាំងអស់ទី1យោងតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺសហរដ្ឋអាមេរិកក្តីសហភាពអឺរ៉ុបក្តីជប៉ុនក្តីជាពិសេសបណ្ដាប្រទេសលោកសេរីប្រជាធិបតេយ្យហ្នឹងគេជួយជ្រោមជ្រែងសម្បាណាស់ដូចជាអឺរ៉ុប EBA ឬជាសហរដ្ឋអាមេរិក GSP ឬជាជប៉ុនគេសម្រួលទៅដល់ផលិតកម្មមួយចំនួនដែលគេសុខចិត្តទិញពីប្រទេសកម្ពុជាដើម្បីកាត់រំលោះនៅបំណុលរបស់កម្ពុជាដែលជំពាក់ជប៉ុនដូច្នេះគេជួយជ្រោមជ្រែងប្រទេសកម្ពុជាតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងហើយនេះគឺជាជំនួយមនុស្សធម៌ផ្នែកសេដ្ឋកិច្ចបើន័យថាយើងគ្រាន់តែផលិតយើងដឹកជញ្ជូនទៅស្រុកគេប៉ុន្តែយើងមិនបានត្រៀមខ្លួនផលិតទេយើងពឹងអ្នកវិនិយោគពីក្រៅប្រទេសដដែលហ្នឹងប៉ុន្តែក្នុងស្ថានភាពដែលអំពើពុករលួយធ្ងន់ធ្ងរអំពើពុករលួយមាន2ទៀតទី1អំពើពុករលួយផ្នែកសេដ្ឋកិច្ចអានឹងវាប៉ះពាល់ត្រឹមតែ
លុយកាក់លៀបសការ៉ាប៉ុន្តែស្រុកយើងមានអំពើពុករលួយនយោបាយនេះដែលគេថាយកសេដ្ឋកិច្ចនឹងទៅឡំលោកនឹងរឿងនយោបាយឧទាហរណ៍ការបោះពុំក្រដាសប្រាក់នេះជាដើមប៉ុន្តែខ្ញុំមិនលូកលាន់នៅក្នុងរឿងបោះពុំក្រដាសប្រាក់ទេទុកប្រធានបទវិក្កាមផ្សេងគាត់ពិចារណានិងជជែកវិញ្ញាចុះអានឹងថាអំពើពុករលួយផ្នែកនយោបាយមួយនៅក្នុងចំណោមអំពើពុករលួយធំធំនៅកម្ពុជាពីរហ្នឹងកាលណាមានអំពើពុករលួយហ្នឹងគឺអត់មានទំនុកចិត្តពីអ្នកវិនិយោគទេខ្ញុំឧទាហរណ៍ដដែលអំពីការផលិតក្រដាសប្រាក់ទេចុះក្នុងស្ថានភាពនៃប្រទេសជាតិកម្ពុជាយើងដូចតាបែបនេះនីតិរដ្ឋមិនត្រូវបានគេទទួលស្គាល់ទេតែដូចនេះហើយយើងផលិតក្រដាសប្រាក់នៅក្នុងស្រុកវាពាក់ព័ន្ធទៅនឹងការប្រព្រឹត្តអំពើពុករលួយនៃការផលិតក្រដាសប្រាក់ផងវាពាក់ព័ន្ធទៅនឹងគុណភាពនៃក្រដាសប្រាក់នឹងផងតែអាចទទួលយកបានទេវាពាក់ព័ន្ធទៅនឹងចំណាយដើមច្រើននៃការផលិតក្រដាសប្រាក់នឹងផងវាពាក់ព័ន្ធទៅនឹងរឿងនយោបាយនៃការផលិតក្រដាសប្រាក់នឹងផងដូច្នេះអ្នកវិនិយោគនានាគេអត់ទុកចិត្តបើកាលណាគេអត់ទុកចិត្តគឺវាប៉ះពាល់ធំធេងអំពើពុករលួយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចវាប៉ះពាល់ទៅដល់ប្រយោជន៍អ្នកវិនិយោគមួយទៅហើយចំណែកអំពើពុករលួយនៅក្នុងស្ថានភាពនយោបាយវាពាក់ព័ន្ធទៅនឹងស្ថិរភាពឧបមាប្រសិនបើក្រុមហ៊ុនគេរកស៊ីកាន់តែឡើងទៅហើយសៀកកើតដោយសារតែបញ្ហានយោបាយដំបូងផ្ដាល់កោះឲ្យគេទេក៏ប៉ុន្តែដល់ពេលដែលឃើញមានការរីកចម្រើនយកផលចំណេញពីកោះនោះដើម្បីទប់បញ្ហានយោបាយក៏រកវិធីផ្លន់ពីគេទៅវិញអានឹងគឺជាអំពើពុករលួយដែលធ្វើឲ្យអ្នកវិនិយោគមិនអាចទុកចិត្តបានទេនេះជាចំណុចសំខាន់មួយនៅប្រទេសកម្ពុជាយើងចំណុចមួយទៀតកម្ពុជាយើងពឹងដង្ហើមគេរហូតឧទាហរណ៍សូម្បីតែបញ្ហាការងារសេដ្ឋកិច្ចយើងពេលដែលឃើញមានកំណើន 6-7% គឺមើលឃើញថានៅពេលដែលប្រទេសថៃអត់មានបញ្ហាអានឹងកំណើនយើងកើនដោយសារពលករនៅថៃជិត2លានគាត់ផ្ញើលុយចូលស្រុកខ្មែរប្រមាណ$2,000ក្នុងមួយឆ្នាំដូច្នេះកំណើនលុយនឹងវាធ្វើឲ្យមានចរន្តនៃការចរាចរណ៍ជួយដល់សេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាដែរនេះដោយសារតែរបៀបនឹងហើយដែលធ្វើឲ្យប្រព័ន្ធសេដ្ឋកិច្ចនៃប្រទេសកម្ពុជានឹងមានឃើញរីកលូតលាស់ងើបបន្តិចប៉ុន្តែគឺជាការពឹងដង្ហើមនៃការលូតលាស់របស់ប្រទេសជាខាងទីឧទាហរណ៍ពេលវៀតណាមនាំឈើចេញកាន់តែច្រើនឃើញមានកំណើនបន្តិចពីប្រទេសកម្ពុជាក៏ប៉ុន្តែឈើអស់នោះគឺឈើពីខ្មែរទេប៉ុន្តែខ្ញុំចង់បញ្ជាក់ថាអំពើពុករលួយដែលវាកើតមកហ្នឹងគឺវាធ្វើឲ្យដំណើរនៃការកសាងសង្គមជាតិកម្ពុជាអត់រីករូបលាស់ដោយស្ថិរភាពទេពេលណាដែលវៀតណាមយ៉ាប់កម្ពុជាក៏យ៉ាប់ពេលណាដែលថៃយ៉ាប់កម្ពុជាក៏ធ្លាក់យ៉ាប់គឺកម្ពុជាខ្លួនឯងអត់មិនកសាងនូវកម្លាំងមូលដ្ឋានសេដ្ឋកិច្ចដែលអាចរីករូបលាស់នៅក្នុងនៃប្រកួតប្រជែងជាមួយនឹងប្រទេសជិតខាងទេគឺពឹងលើគេជានិច្ចដោយសារឯងតែសារអំពើពុករលួយអំពើពុករលួយនឹងបានរុញច្រានឲ្យពលករជាង2លានអ្នកប្រមាណ2លានអ្នកសំទុះប្រមាណ2លានអ្នកទៅធ្វើការនៅថៃឲ្យពលករមួយចំនួនសំទុះកម្មករមួយចំនួននៅក្នុងប្រទេសកម្ពុជាបាត់បង់ការងារជាបន្តបន្ទាប់ដោយសារអំពើពុករលួយសូម្បីតែ World Bank ក៏គេបានព្រមានថាការប៉ះពាល់ទៅដល់ការងាររបស់កម្មករនឹងគឺកើតមានមុន COVID-19 ទៅទៀតដោយសារតែវិធានការមិនត្រឹមត្រូវគ្មានភាពច្បាស់លាស់គេប្រាប់ពីគ្មានភាពច្បាស់លាស់របស់រដ្ឋាភិបាលនៅក្នុងការកសាងសេដ្ឋកិច្ចនៃប្រទេសកម្ពុជាពីព្រោះតែវាឡំលោកទៅនឹងអំពើពុករលួយដូច្នេះវាប៉ះពាល់គ្រប់វិស័យទាំងអស់យើងពឹងគេនៅពេលដែលគេពិបាកយើងក៏ពិបាកហើយគ្មានអ្វីដោះស្រាយចំណុចមួយទៀតដែលខ្ញុំចង់បញ្ជាក់ថាជាការឆ្លើយតបទៅនឹងលោកផៃស៊ីផានទៅចុះគាត់ប្រាប់ពាក្យថាស្ដាប់ប្រសិនបើគាត់មាននយោបាយស្ដាប់ប្រជាពលរដ្ឋមែនណាស្ថានភាពកម្ពុជាមិនមែនដល់កម្រិតហ្នឹងទេឧទាហរណ៍តើស្ដាប់ប្រជាពលរដ្ឋទេក្នុងស្ថានភាពបច្ចុប្បន្នទឹកចំនួនឡើងឥឡូវនឹងចូលដល់ករណីគុកទឹកចំនួនទៀតហើយក្នុងមួយឆ្នាំរដ្ឋាភិបាលមិនមែនដឹងទេ500លានដុល្លារយ៉ាងតិចចំណាយទៅលើគុកទឹកចំនួនការខូចបងខូចខាតពីគ្រោះទឹកចំនួនក៏ប៉ុន្តែលោកហ៊ុនសែនគាត់ថាហេតុអ្វីបានជាគាត់លុបបឹងមិនបានលុបទន្លេមិនបានលុបសមុទ្រមិនបានគាត់មានអំណាចក្នុងការធ្វើដូច្នេះមានអីថារដ្ឋាភិបាលនឹងអត់ស្ដាប់ប្រជាពលរដ្ឋទេរដ្ឋាភិបាលនៅពេលដែលមាន COVID-19 មុនដំបូងបង្ហាញថាខ្លួនឯងមាន$2,000ប៉ុន្តែខ្ញុំសិក្សាមើលទៅប្រសិនបើលោកហ៊ុនសែនស្ដាប់ប្រជាពលរដ្ឋណាគាត់អាចចំណាយលុយប្រមាណតែ$1,000ទេប្រជាពលរដ្ឋ
មិនប្រើថ្លៃទឹកថ្លៃភ្លើងថ្លៃអគ្គិសនីអីហ្នឹងនៅក្នុងទីក្រុងភ្នំពេញទឹកខ្មៅអីហ្នឹងគឺក្នុងរយៈពេល1ឆ្នាំមិនចាំបាច់បង់ថ្លៃក៏បានដែរប៉ុន្តែលុយ2000លានដុល្លារទៅណាចំណាយ1000លានដុល្លារសម្រាប់ប្រជាពលរដ្ឋក៏មកឲ្យបង់ថ្លៃទឹកថ្លៃភ្លើងនៅពេលដែលគាត់មានបញ្ហាហេតុអីក៏ធ្វើមិនបានដូច្នេះវាមិនមែនជារឿងមិនមែនជារឿងតែរដ្ឋាភិបាលនឹងស្ដាប់ឬរដ្ឋាភិបាលនឹងមិនស្ដាប់ទេគឺរដ្ឋាភិបាលនឹងធ្វើនយោបាយតាមស្តង់ដាររបស់ពួកគាត់មិនមែនស្តង់ដារអន្តរជាតិបើស្តង់ដារអន្តរជាតិក៏ត្រូវគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែរក៏មិនមែនស្តង់ដារកម្ពុជាដែរបើស្តង់ដារកម្ពុជាក៏ត្រូវគោរពនៅស្មារតីនៃរដ្ឋធម្មនុញ្ញឆ្នាំ1993ដែរបាទអរគុណអរគុណលោកកឹមសុខតាមពិតជក់ចិត្តស្ដាប់ណាស់ក៏ប៉ុន្តែពេលវេលានឹងរាល់ដងនឹងហាក់ដូចជាតិចតិចណាស់ឥឡូវនេះនៅសល់តែមួយនាទីទៀតទេខ្ញុំសូមអនុញ្ញាតបន្តកិច្ចពិភាក្សានៅក្នុងក្រោយការផ្សាយដែលផ្សាយនៅលើរលកធាតុអាកាសខ្លីនឹងពេលចប់រលកធាតុអាកាសខ្លីប្រហែលជាម្ដុំមួយនាទីទៀតនឹងខ្ញុំសូមអនុញ្ញាតបន្តប្រហែលជា10នាទីទៀតចុះពីព្រោះខ្ញុំនៅមានសំណួរមួយទៀតហើយក៏ចង់ស្ដាប់ប្រសាសន៍របស់លោកបណ្ឌិតសុនរោហើយនិងលោកសុកកឹមសុកបន្ថែមទៀតដែរក្នុងករណីលើប្រទេសកម្ពុជាតើតើការដែលវាយតម្លៃការដែលខ្លាយទៅជាប្រទេសមួយដែលសឹងតែគ្មានការគោរពច្បាប់សោះបែបនេះនឹងវាប៉ះពាល់សេដ្ឋកិច្ចបែបណាលោកកឹមសុខរៀបរាប់មកហើយហើយបន្ទាប់មកទៀតនឹងខ្ញុំក៏នឹងដាក់សំណួរទៅលោកបណ្ឌិតសុនរោសំណួររបស់ខ្ញុំដែលសួរបន្ទាប់ទៅទៀតនឹងថាតើជាប្រជាពលរដ្ឋខ្មែរតើជាមន្ត្រីរដ្ឋាភិបាលវិញនៅពេលដែលឃើញរបាយការណ៍បែបនេះតើយើងគួរមានប្រតិកម្មបែបណាតើគួរគិតថាគេមើលងាយខ្មែរទេឲ្យជនបរទេសមកក្រុមមើលងាយខ្មែរទេឬមួយក៏ជាការជួយដាស់តឿនដើម្បីធ្វើឲ្យប្រទេសកម្ពុជា